នេះជាសម្បុកត្រចៀកកម្មដែលផលិតចេញពីទឹកមាត់ត្រចៀកកម្ម 100% របស់សហគ្រាសហៃកុនជាពិសេសវាជាផលិតផលដែលមានអត្ថប្រយោជន៍ចំពោះសុខភាពនិងជាផលិតផលនៅក្នុងស្រុកផងដែរតើសម្បុកត្រចៀកកម្មធម្មជាតិទាំងនេះផលិតឡើងដោយរបៀបណាសហគ្រាសហៃកុនគឺជាសហគ្រាសចិញ្ចឹមនិងផលិតសម្បុកត្រចៀកកម្មនៅក្នុងប្រទេសកម្ពុជាដែលបានបង្កើតឡើងរហូតមកដល់ពេលបច្ចុប្បន្ននេះគឺមានរយៈពេល15ឆ្នាំហើយដោយមានលោកអ៊ួយគឹមហេងជានាយកសហគ្រាសហៃកុនយើងខ្ញុំមានឯកទេសច្បាស់លាស់លើផ្នែកចិញ្ចឹមនិងថែទាំសត្វត្រចៀកកម្មតាមបែបធម្មជាតិ 100% និងការផលិតចេញជាសម្បុកត្រចៀកកម្មរួមជាមួយនឹងការវេចខ្ចប់យ៉ាងត្រឹមត្រូវការចិញ្ចឹមនិងផលិតចេញជាសម្បុកត្រចៀកកម្មទាំងនេះគឺជាផលិតផលនៅក្នុងស្រុកស្ថិតនៅក្នុងខេត្តកំពតនិងខេត្តកែបនៃប្រទេសកម្ពុជានិងមានសាខា2ទៀតផងដែរសាខាទី1ស្ថិតនៅក្នុងក្រុងបាវិតខេត្តស្វាយរៀងដែលមាននាយកផ្នែកលក់ឈ្មោះលោកមិនឆេហ្វានសាខាទី2ស្ថិតនៅក្នុងប្រទេសសង្ហបុរីឈ្មោះហាងមីងតាយដែលមាននាយកផ្នែកលក់ឈ្មោះលោកឈុងសេនតាវទីតាំងនីមួយៗមានអនាម័យខ្ពស់និងបច្ចេកទេសចិញ្ចឹមតាមលក្ខណៈស្តង់ដារនិងបានឆ្លងកាត់ការពិសោធន៍ពីគុណភាពនិងអត្ថប្រយោជន៍ពីក្រសួង PSB របស់ប្រទេសសង្ហបុរីហើយក៏មានអ្នកជំនាញមកពីបរទេសដែលធ្វើការសម្អាតរោមសត្វត្រចៀកកម្មដើម្បីចេញជាសម្បុកត្រចៀកកម្មសុទ្ធ 100% តាមបែបធម្មជាតិទាំងស្រុងដោយមិនមានបុកបញ្ចូលធាតុគីមីអ្វីទាំងអស់ក្នុងនាមខ្ញុំជាអ្នកគ្រប់គ្រងអគារត្រចៀកកម្មទាំងមូលខ្ញុំធានាអះអាងថាសម្បុកត្រចៀកកម្មសហគ្រាសហៃកុនមានអនាម័យនិងធម្មជាតិ 100% ដើម្បីបានជាផលិតផលចុងក្រោយសម្បុកត្រចៀកកម្មទាំងនេះត្រូវបានឆ្លងកាត់ការសម្អាតរោមការត្រួតពិនិត្យការបែងចែកសម្បុកការសម្ងួតនិងការវេចខ្ចប់ក្នុងនាមខ្ញុំជាអ្នកគ្រប់គ្រងផ្នែកផលិតខ្ញុំអះអាងថាសម្បុកត្រចៀកកម្មរបស់សហគ្រាសហៃកុនយើងខ្ញុំបានឆ្លងកាត់ការសម្អាតនិងវេចខ្ចប់ប្រកបដោយអនាម័យខ្ពស់តាមលក្ខណៈស្តង់ដារដែលមានការទទួលស្គាល់គុណភាពនិងអត្ថប្រយោជន៍ពីក្រសួង PSB ប្រទេសសង្ហបុរីសម្បុកត្រចៀកកម្មធម្មជាតិមានប្រយោជន៍ចំពោះសុខភាពដូចជាបង្កើនការកើតថ្មីនៃកោសិកាពង្រឹងប្រព័ន្ធការពាររាងកាយស្ដារឡើងវិញនូវថាមពលដែលបាត់បង់ជំរុញមុខងារបេះដូងផ្គត់ផ្គង់និងចែកចាយថាមពលកម្ដៅក្នុងរាងកាយសម្បុកត្រចៀកកម្មរបស់សហគ្រាសយើងខ្ញុំជាផលិតផលក្នុងស្រុកដែលនាំមកពីខេត្តកែបនិងខេត្តកំពតសម្បុកត្រចៀកកម្មរបស់សហគ្រាសហៃកុនជាផលិតផលធម្មជាតិ 100% និងមានគុណភាពល្អដាច់គេនៅក្នុងប្រទេសរាជាណាចក្រកម្ពុជា